ពលរដ្ឋនៅលើបណ្ដាញសង្គមនិងអ្នកវិភាគនយោបាយសម្ដែងប្រតិកម្មចំពោះការថ្លែងរិះគន់របស់អ្នកនាំពាក្យគណបកប្រជាជនកម្ពុជាដែលចំអកឲ្យអ្នកដែលចាត់ទុកសហរដ្ឋអាមេរិកថាបិតាប្រជាធិបតេយ្យនិងជាប្រទេសជឿនលឿនផ្នែកការគោរពសិទ្ធិមនុស្សនោះសារនយោបាយរបស់លោកសុកអៃសានត្រូវបានគេបង្ហោះប្រងព្រឹត្តនៅលើបណ្ដាញសង្គមគិតត្រឹមថ្ងៃទី18ខែវិច្ឆិកានេះក្រោយពីលោកបានទិតៀនអ្នកសរសើរសហរដ្ឋអាមេរិកថាជាប្រទេសដែលល្អឯកលើគេក្នុងពិភពលោកពលរដ្ឋដែលរស់នៅទីក្រុងភ្នំពេញបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី18ខែវិច្ឆិកានេះថាវាពិតជាគួរឲ្យសោកស្ដាយណាស់ដែលអ្នកនាំពាក្យចាស់វសារូបនេះអាចប្រើប្រាស់ភាសាដែលពិបាកទទួលយកដូចនេះប្រភពនោះបន្ថែមទៀតថាប្រសិនបើអ្នកនយោបាយបន្តសាបព្រោះនិងប្រើភាសាអសុរោះបែបនេះវានឹងនាំឲ្យមានផលនៃវប្បធម៌មិនល្អនៅក្នុងសង្គមជាតិចំណែកលោកកងសវាងអ្នកសម្របសម្រួលផ្នែកអង្គិតនឹងតស៊ូមតិនៃអង្គការ Confrel លើកឡើងនៅក្នុងបណ្ដាញសង្គមថាក្នុងឋានៈជាឧត្តមមន្ត្រីគួរធ្វើជាគំរូល្អសម្រាប់យុវជននិងមនុស្សជំនាន់ក្រោយលោកបន្ថែមទៀតថាក្នុងនាមជាអ្នកនាំពាក្យរបស់គណៈបកកាន់អំណាចគួរតែប្រើភាសានិងសម្ដីសម្ដៅឲ្យបានសមរម្យជាពិសេសឲ្យស័ក្តិសមជាអ្នកនយោបាយចាស់វស្សាដែលគួរខ្លាយជាគំរូលើពីនេះទៅទៀតលោកកងសវាងក៏ឲ្យដឹងថាកម្ពុជាមិនមែនជារបស់ផ្ដាច់មុខរបស់អ្នកនាំពាក្យរូបនេះឡើយលោកបន្តថាបើសម្ដីនេះលោកនិយាយជាការពិតសូមលោកប្រើប្រាស់សម្ដីជាគំរូក្នុងនាមជាមនុស្សចាស់និងជាអ្នកដឹកនាំនិងជាអ្នកនយោបាយចាស់ភាសាផងលោកបន្តថាទឹកដីនេះមិនមែនលោកទិញផ្ដាច់មុខនោះទេចំណែកឯបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមយល់ឃើញថាសារនយោបាយរបស់លោកសុកអៃសាននេះអាចជាការប្រើអារម្មណ៍ផ្ទាល់ខ្លួនរបស់លោកជាជាងតំណាងឲ្យរដ្ឋាភិបាលទោះជាសារនយោបាយនេះជាភាសាផ្ទាល់ខ្លួនបែបណាក្តីសម្រាប់មនុស្សមាននេះលោកចាត់ទុកថាការលើកឡើងរបស់អ្នកនាំពាក្យរូបនេះវាមិនចំណេញអ្វីឡើយសម្រាប់នយោបាយការទូតក្នុងខណៈប្រទេសកម្ពុជាជាប្រទេសដែលនៅបន្តពឹងផ្អែកលើជំនួយពីបរទេសលើផ្នែកខ្លះនៅឡើយនោះលោកគិតថាគណៈបកប្រជាជនកម្ពុជាក៏មិនប្រើពាក្យនឹងដែរព្រោះអាចធ្វើឲ្យខូចប្រជាប្រិយភាពនយោបាយបើរាជរដ្ឋាភិបាលវិញក៏កាន់តែមិនអាចនិយាយបានទៀតព្រោះថានេះជាសិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋហើយក៏មានការទទួលខុសត្រូវនៅក្រោមច្បាប់រដ្ឋធម្មនុញ្ញផងដែរបណ្ឌិតមាសនេះគិតថានេះជាការមើលឃើញផ្ទាល់របស់ខ្លួនរបស់គាត់និងជាភាសាសាមញ្ញរបស់គាត់មិនមែនតំណាងឲ្យគណៈបកប្រជាជនកម្ពុជានោះទេអតីតតំណាងរាជគណៈបកសង្គ្រោះជាតិលោកម៉ែនសុថាវរិនយល់ឃើញថានេះជាការប្រមាថមួយដ៏ធ្ងន់ធ្ងរសម្រាប់ពលរដ្ឋខ្មែរលោកបន្តថាប្រសិនបើភាសានេះឆ្លុះបញ្ចាំងពីការពិតមែនតើលោកសុកអៃសានចង់ទុកប្រទេសកម្ពុជាសម្រាប់បម្រើឲ្យជនបរទេសរស់នៅឬយ៉ាងណាលោកបន្តថាលោកសុកអៃសានចង់ឲ្យពលរដ្ឋទៅរស់នៅសហរដ្ឋអាមេរិកមានន័យថាលោកដេញពលរដ្ឋខ្មែរចេញទៅនៅអាមេរិកហើយឲ្យជនជាតិវៀតណាមចិនមកនៅស្រុកខ្មែរឬយ៉ាងណាប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកសុកអៃសានបានសរសេរនៅលើបណ្ដាញ Telegram ដោយចំអកអ្នកគ្រប់គ្រងក្រុមអ្នកប្រឆាំងនិងខ្មែរមួយចំនួនដែលបង្ហាញអំពីមោទកភាពរបស់ពួកគេចំពោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកមកលើមន្ត្រីជាន់ខ្ពស់យោធាខ្មែរ២រូប